ព្រះមហាក្សត្របានចេញព្រះរាជក្រឹត្យត្រាស់បង្គាប់តែងតាំងសម្ដេចតេជោជាប្រធានក្រុមប្រឹក្សាឧត្តមក្រុមប្រឹក្សាផ្ទាល់របស់ព្រះមហាក្សត្រឋានៈស្មើនឹងនាយករដ្ឋមន្ត្រីបងប្អូនជាទីគោរពរាប់អានព្រះពាន់ជាមួយនឹងប្រធានឧត្តមក្រុមប្រឹក្សាព្រះមហាក្សត្រដែលមានតំណែងធំនៅក្នុងនោះផងដែរពិតជាបង្កឲ្យមានការចាប់អារម្មណ៍ទោះបីជាសម្ដេចបានចាចេញពីតំណែងនាយករដ្ឋមន្ត្រីប៉ុន្តែ នៅក្នុងពេលនេះផងដែរសម្ដេចក៏កំពុងតែមានតំណែងធំធំដូចជាតំណែងនៅក្នុងថ្ងៃអនាគតអំឡុងឆ្នាំ2024ខាងមុខនឹងមានការបោះឆ្នោតប្រធានព្រឹទ្ធសភានៅក្នុងនោះផងដែរហើយឥឡូវនេះក៏ត្រូវបានព្រះមហាក្សត្របានតែងតាំងចំពោះសម្ដេចនឹងត្រាបង្គាប់ឲ្យក្លាយទៅជាប្រធានឧត្តមក្រុមប្រឹក្សារបស់អង្គព្រះមហាក្សត្រថែមទៀតផង ដែលមានតំណែងស្មើនឹងនាយករដ្ឋមន្ត្រីឯណោះដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំជួសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតនៅក្នុងថ្ងៃទី 22 ខែសីហាឆ្នាំ 2023 នេះព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាទ្រង់បានចេញព្រះរាជក្រឹត្យត្រាស់បង្គាប់ តែងតាំងសម្ដេចតេជោហ៊ុនសែនជាប្រធានក្រុមឧត្តមក្រុមប្រឹក្សាផ្ទាល់របស់ព្រះមហាក្សត្រឋានៈស្មើនឹងនាយករដ្ឋមន្ត្រីនៅក្នុងនោះផងដែរបើយោងទៅតាមព្រះរាជក្រឹត្យដែលបានចុះផ្សាយនៅក្នុងថ្ងៃទី 22នេះដែលបានទ្រង់បានយល់នៅរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជានិងបានទ្រង់យល់នៅសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាអគ្គមគ្គទេស ដ៏ល្អឆ្នើមនិងប៉ិនប្រសពឆ្លៀបវៃនិងល្អប្រសើរបំផុតជាទីគោរពនិងជាទីស្រឡាញ់ដ៏ខ្ពង់ខ្ពស់របស់ប្រជារាស្ត្របានដឹកនាំប្រទេសកម្ពុជាតាមរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាតាំងពីឆ្នាំ 1943និងកសាងបាននូវសន្តិភាពរបស់ជាតិនិងស្ថិរភាពជាតិនិងឯកភាពជាតិនិងក៏ដូចជាការអភិវឌ្ឍជាតិ យ៉ាងច្បាស់លាស់និងលើគ្រប់វិស័យនឹងការការពារលទ្ធិប្រជាធិបតេយ្យនិងក៏ដូចជាមានកិច្ចសហប្រតិបត្តិការអន្តរជាតិល្អព្រមទាំងរក្សាបាននូវឯករាជ្យភាពជាតិនិងក៏ដូចជាមរណភាពទឹកដីតាមរយៈទស្សនវិស័យនៃសង្គមរាជនិយមក្រោមព្រះរាជកិច្ចដឹកនាំដ៏ឈ្លាសវៃរបស់ព្រះករុណាព្រះបរមរតនកោដ្ឋ នឹងបានទ្រង់យល់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលជាអគ្គមគ្គទេដ៏ល្អប្រសើរនិងជាទីគោរពស្រឡាញ់ដ៏ខ្ពង់ខ្ពស់និងរបស់ប្រជានុរាស្ត្របានចូលរួមដឹកនាំកសាងប្រទេសជាតិនិងក៏ដូចជាគោរពព្រះពុទ្ធសាសនានិងក៏ដូចជានិងសាសនាផ្សេងៗទៀតឲ្យមានការរីកចម្រើន នៅទូទាំងព្រះរាជាណាចក្រកម្ពុជានិងមានការស្វាគមន៍និងមានស្វាមីភក្តីចំពោះរាជបល្ល័ងនិងការពារនៅសន្តិភាពនិងក៏ដូចជានិរន្តរភាពនិងរាជានិយមព្រះរាជាណាចក្រកម្ពុជាត្រាស់បង្គាប់និងតែងតាំងសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាប្រធានក្រុមឧត្តមក្រុមប្រឹក្សាផ្ទាល់ អង្គព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលមានឋានៈស្មើនឹងនាយករដ្ឋមន្ត្រីដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like